បាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះជួបជាមួយខ្ញុំម្ដងទៀតហើយហ្នឹងហើយដោយសារមួយរយៈនេះអត់សូវបានដឹកទេបងប្អូនហ្នឹងហើយដោយសារឡើងទៅខេត្តទៅអញ្ចឹងទៅអត់សូវបានធ្វើវីដេអូពាក់ព័ន្ធនឹងការដឹកជញ្ជូនរបស់គ្នាហ្នឹងហើយហើយថ្ងៃនេះដែរខ្ញុំចង់និយាយមួយបងប្អូនតិចសម្រាប់អ្នកថ្មីថ្មីណាបងប្អូនហ្នឹងហើយបើសម្រាប់អ្នកចាស់ចាស់គាត់ដឹងអស់ហើយពីក្បួនដឹកក្បួនអីហ្នឹងហ្នឹងហើយហើយចង់និយាយថាថ្ងៃនេះខ្ញុំចង់និយាយពីការដឹកបងប្អូនហ្នឹងហើយយើងថ្មីថ្មីយើងប្រឹងដឹកតិចទៅហ្នឹងហើយ ហើយយើងកុំឆ្កឹះបងហ្នឹងហើយបើអ្នកចាស់ចាស់គេឆ្កឹះបងអញ្ចឹងណាមានបងចិត្តបងឆ្ងាយអញ្ចឹងទៅប៉ុន្តែបើសម្រាប់យើងមិនមិនយើងមកចាំឆ្កឹះបងឬបងឬអីទេហ្នឹងហើយឲ្យតែមានដឹកទៅហ្នឹងហើយហ្នឹងបើសិនជាយើងចង់បានបងច្រើនហ្នឹងហើយចង់បានបងច្រើនយើងចង់បានលុយច្រើនយើងធ្វើម៉េចយើងព្យាយាមដឹកឲ្យលឿនហ្នឹងយើងរៀនពន្លឿនខ្លួនឯងអញ្ចឹងណាបងប្អូនហ្នឹងហើយបើយើងអត់ពន្លឿនខ្លួនឯងទេហ្នឹងយើងដឹកមួយថ្ងៃគេដែរគេបាន20 30បងយើងដឹងច្រើនបាន10បងជាង20បងអញ្ចឹងណាហើយយើងចេញធ្វើការ តាណាលោកគេដែរប៉ុន្តែយើងបានបងតិចជាងគេអញ្ចឹងខ្ញុំបញ្ជាក់តិចកន្លែងហ្នឹងដោយសារអ្នកខ្លះគាត់ឃើញគេដឹកបានច្រើនច្រើនគេសួរថាបងមិនបែងដឹកបានច្រើនម៉េះហើយខ្ញុំដឹកចេញតាណាបងឯងដែរតែដឹកអត់បានបងស្មើបងឯងអញ្ចឹងណាព្រោះមានអ្នកសួរខ្ញុំហ្នឹងហើយដោយសារគាត់ fan ខ្ញុំអញ្ចឹងគាត់សួរខ្ញុំហើយគាត់ចូលតាមអឺយ៉ាក់មើលវីដេអូខ្ញុំដែរអញ្ចឹងហ្នឹងហើយហើយដោយសារឥឡូវនេះដោយសារខ្ញុំដឹកមកហាង Fuji លេខ3បងប្អូនហើយ អាច fresh មកវាឃើញទេសភាពកន្លែងហ្នឹងតំណងពេកហើយធ្វើវីដេអូចែកជូនបងប្អូនតែម្ដងទៅហ្នឹងហើយហើយបងឈប់បងប្អូនហើយមកទូស្អាតតែបើអញ្ចឹងទៅដាក់មកវីដេអូមកទៅតើឥឡូវកុំនិយាយច្រើនខ្ញុំឲ្យបងប្អូនធុញទ្រាន់អញ្ចឹងដូចជាខ្ញុំនិយាយអញ្ចឹងបើសិនជាបងប្អូនចូលថ្មីថ្មីហ្នឹងហើយធ្វើម៉េចបងប្អូនបងអីក៏ដឹកដែរមិនថាបងមហូបបងអញ fresh បងប្អូនដឹកទាំងអស់ហ្នឹងហើយកុំគិតថាល្អថាឆ្ងាយឬក៏ចិត្តយើងធ្វើម៉េចយើងអ្នកថ្មី យើងដឹកលក្ខណៈឲ្យវា smooth ឲ្យការងារយើងយើងមើលលក្ខណៈថាមើលទៅធ្វើពេញម៉ោងអញ្ចឹងណាហើយបើសម្រាប់អ្នកចាប់ iPhone បងប្អូនចាប់ iPhone ចាប់តែមិនព្យាយាមចាប់ដៃឲ្យតន់គេតិចទៅយើងចាប់អត់សូវតន់គេអ្នកចាប់ auto ទេហ្នឹងហើយហើយដូចជាមួយទៀតសម្រាប់យើងអ្នកចូលថ្មីពេលណាដែលចាលបងបើសិនជាយើងអត់ទាន់ចេះរើសបងឬអីទេនឹងបាច់ចាំរើសទេជឿខ្ញុំបាច់រើសឲ្យខ្ញុំ សំបីតែចាលបងក៏ដោយខ្ញុំដាក់ auto ខ្ញុំអត់ខ្វល់ទេបងអីខ្ញុំដឹកដែរកុំឲ្យតែចាលបងច្រើនពេកគេបើកស្រួលអាហ្នឹងលក្ខណៈថាឡើងទៅយក2 3គីឡូដីអាហ្នឹងវាអត់ចំណេញយើងទេយើងមិនឡើងទៅយកទេវាវាខាតប៉ុន្តែគ្រាន់ណាខ្លះបងខ្លះវាពេលដែលចាលបងបងប្អូនចាលបងខ្លាំងច្រើនពេកទៅវាបើកស្រួលលក្ខណៈគេបើកស្រួលទៅវាលោតញ៉ែញ៉ៃអញ្ចឹងបងប្អូនចាប់ដៃទៅបើសិនជាអាច មើលថាបើយើងចាប់ដៃអត់ជាប់ទេក្នុងពីបងចាប់ដៃអត់ជាប់ទេមិនបាច់ចាប់ដៃដាក់ auto យកកុំខ្វល់ច្រើនពេកជាប់បងអីដឹកបងហ្នឹងកុំកុំធុញបងប្អូនហ្នឹងហើយហើយធ្វើម៉េចយើងសេរីបងហុកយើងដឹកអត់បានថ្លៃដូចគេបងចិត្តបងកៅទេអញ្ចឹងមានតែប្រឹងដឹកទាំងអស់គ្នាបងប្អូនហ្នឹងហើយហើយបើសិនយើងចង់បានបងច្រើនបងប្អូនជឿខ្ញុំមួយម៉ាត់ថាយើងចេញឲ្យទៀងម៉ោងបើសិនជាយើងធ្លាប់ចេញម៉ោង7ព្រឹកចេញម៉ោង7ព្រឹករហូតឲ្យទៀង ហើយបើយើងទៅចូលថ្មីថ្មីអញ្ចឹងយើងមិនឆ្ងល់ថាគេដឹកបានច្រើនយើងដឹកបានតិចទេយើងព្យាយាមស្វែងយល់វាយូរទៅដឹងហើយកុំដឹងខ្លួនឯងហ្មងហើយលុយក៏វារត់ចូលខ្លួនឯងដែរអត់ពិបាកចាប់ទេហើយយើងទៅថ្មីថ្មីយើងរៀងបាក់ចាប់តិចអញ្ចឹងបងប្អូនព្យាយាមស្វែងយល់ពី app ឲ្យច្រើនតិចទៅយូរយើងដឹងហើយហើយធ្វើម៉េចយើងដឹកឲ្យលឿនលឿនមែនបងប្អូនមិនមែនដឹកយើងបើកឲ្យហួសលបឿនកំណត់ទេណាសំខាន់យើងលក្ខណៈដែលយើងទៅដល់ហាងឲ្យលឿនហើយយើងមាន អឺភ័យលុយភ័យកាក់ឲ្យបានត្រឹមត្រូវអញ្ចឹងយើងលក្ខណៈថាទូរស័ព្ទយើងអង្គុយមើលទីតាំងភ្ញៀវឲ្យហើយយើងរៀនមើលតាមទីតាំងអញ្ចឹងណាឧទាហរណ៍ថាឥឡូវម្ដុំណាស្រូនទួលគោកទួលសកែច្បាអឺជ្រោយយ៉ាវ៉ាបត់ភ្នំទៅអញ្ចឹងយើងស្រឡឹងមើលហើយយើងអង្គុយមើល app មកហើយអញ្ចឹងយើងត្រូវទៅផ្លូវណាផ្លូវណីអញ្ចឹងណាបន្ទាប់ពីយើងមើលរួចហើយយើងបានមកហូបយើងអូសទៅយើងជិះទៅហ្មងចាំតែចិត្តទៅដល់ឡើង ទីតាំងរបស់ភ្ញៀវចាំយើងមើលបន្តទៀតកុំមកជិះម៉ូតូបដាយើងមើលទូរស័ព្ទបដាអញ្ចឹងវាយឺតហើយបើសម្រាប់អ្នកចាស់គេអត់ធ្វើដូចយើងអញ្ចឹងឯងបងប្អូនអើយគេមើលតាមឧទាហរណ៍ថាយើងចាំមកហូបហាងអឺយូរទៅគេមើលទីតាំងភ្ញៀវហើយគេអត់ចាំលក្ខណៈថាពេលបានមកហូបឯងបានគេមើលទីតាំងភ្ញៀវតាមក្រោយអញ្ចឹងវាធ្វើឲ្យយើងខាតពេលខាតពលាអញ្ចឹងណាវាអត់បានលឿនអញ្ចឹងសម្រាប់គេអ្នកចាស់គេដឹកយូរឆ្នាំគេអត់គេទៅដល់ហាងគេសម្លឹងមើលហើយគេ បាទគេបរិចមើលទីតាំងភ្ញៀវអញ្ចឹងទៅពេលណាដែលបានមកហូបគេចេញទៅហ្មងពេលណាដែលចិត្តទៅដល់ទីតាំងរបស់ភ្ញៀវអាហ្នឹងបានគេមើលម្ដងទៀតអញ្ចឹងណា អញ្ចឹងមកគេគេដឹកមកបងបងគេលឿនគេអត់មានចំណាយពេលយូរគេដឹកលឿនហ្មងបងប្អូនហ្នឹងហើយហើយដូចខ្ញុំនិយាយយ៉ាងអត់ខុសហើយអញ្ចឹងបងប្អូនរៀនរៀនមើលទីតាំងភ្ញៀវរៀនចំណាំចំណាំហាងចំណាំផ្លូវចំណាំប្លុកនេះប្លុកនោះអញ្ចឹងណាបងប្អូនឲ្យតែចំណាំប្លុកតែប៉ុណ្ណឹងគឺលឿនហ្មងតែខ្ញុំខ្ញុំធានាថាដឹកដឹកលឿនហ្មងបងប្អូនហ្នឹងហើយហើយក៏យើងដឹកឆាប់បានលុយដែរអញ្ចឹងដូចជាវីដេអូខ្ញុំអត់មានច្រើនទេខ្ញុំនិយាយប្រាប់បងប្អូនតែប៉ុណ្ណឹងទេគឺចង់ឲ្យដឹងបានបងច្រើនបានលុយច្រើនបងប្អូនធ្វើតាមវិធីសាស្ត្ររបស់ខ្ញុំអត់ចេះខុសទេបងអីក៏ដោយក៏ដឹកដែរកុំកុំរើសបងពេលណាដែលបងប្អូនរើសបងយើងដឹកអត់សូវបានលុយទេហ្នឹងហើយប៉ុន្តែគ្រាន់តែពេលខ្លះបើថ្ងៃណាមួយដែលចាលបងចាលអីហ្នឹងយើងមើលផងគេបើកស្រូនទៅវាលោតទៅពីទៅពីហើយអញ្ចឹងពេលខ្លះយើងចាប់បងនេះលោតជាប់ជាប់បងនោះទៅវាអាចនឹងឆ្ងាយវា3 4គីឡូដីទៅវាខាតពេលវេលាយើងហ្នឹងហើយអញ្ចឹងពេលដែលបងចាបងសិនជាបងប្អូនបាទចាប់ចាប់ដៃចាប់អត់ជាប់ដាក់ auto ទៅជឿខ្ញុំដាក់ auto កុំខ្លាចថាយើងរើសបងឬអីមិនបាច់ខ្លាចដឹកទេដឹកទាំងអស់ដូចខ្ញុំខ្ញុំអត់ដែរខ្វល់ទេខ្ញុំបងអីខ្ញុំដឹកដែរទោះត្រូវឡើងទៅយក3គីឡូជាង4គីឡូខ្ញុំត្រូវឡើងទៅយកប៉ុន្តែយើងមើលផងបើសិនជាយើងឡើងទៅយកត្រឹម3គីឡូ6 3គីឡូ7ហ្នឹងយើងអាចដកបានបើសិនជាយើងចង់ឡើងទៅយកយើងអាចស្នើទៅខាងអឺដំណោះស្រាយទៅឲ្យគេថែមថ្លៃដឹកឲ្យអាហ្នឹងគេខាងដំណោះស្រាយគេថែមថ្លៃដឹកឲ្យយើងហើយហើយអញ្ចឹងវីដេអូនេះឲ្យមាននេះច្រើនណាស់បងប្អូនណាកុំភ្លេចបាទជួយ Subscribe Channel ខ្ញុំផងហ្នឹងហើយហើយដើម្បីជាការលើកទឹកចិត្តរបស់ខ្ញុំទៀតហើយចាំជួបគ្នានៅវីដេអូក្រោយៗទៀតបងប្អូនហ្នឹងហើយព្រោះថ្ងៃនេះខ្ញុំមកនេះមិនចិត្តទេបងប្អូនហួសព្រៃសមកឆ្ងាយផ្លូវជាតិលេខ3នេះហួសស្តុបព្រៃសហួសបរិយអីគេបរិយពុកថ្មី3ហ្នឹងហួសហ្នឹងមកទៀតហើយ Express បាទមកដល់នេះបាន3រៀលជាងដែរអត់បានដល់4រៀលទេបាទគាត់ថាខុសទីតាំងទីទួចយើងសុំខាងអ្នកផ្ញើគាត់ថែមមកអញ្ចឹងណាបងប្អូនហ្នឹងហើយហើយដូចខ្ញុំនិយាយអញ្ចឹងបងប្អូនបាទហ្នឹងហើយប្រឹងដឹកទាំងអស់គ្នាយើងអ្នកថ្មីថ្មីហើយឥឡូវហ្នឹងដូចជាអ្នកខ្លះរត់ចូល Grab បាទខ្លះក៏នៅញ៉ាំ24អញ្ចឹងណាហើយខ្ញុំអត់តាណាទេអត់ខ្ញុំអត់ចោលញ៉ាំ24ទេព្រោះថាថ្ងៃណាគេក្រុមហ៊ុនហ្នឹងលាយចូលគ្នាហ្មងថា app នឹងលាយចូលគ្នាហ្មងអាហ្នឹងបើខាទៅទៅដែរអត់នៅទេព្រោះយើងនៅអីបើគេលាយចូលគ្នាអស់ហើយហើយបើសិនជាពេញចិត្តវីដេអូរបស់ខ្ញុំបាទកុំភ្លេចបាទជួយ like ជួយ share បាទកុំភ្លេចបាទដាក់សញ្ញាកណ្ដឹងជួយ comment ថាល្អម្នាក់មួយផងបើសិនជាវីដេអូខ្ញុំធ្វើល្អអញ្ចឹងណាហើយមានផលប្រយោជន៍ដល់បងប្អូនហ្នឹងហើយកុំភ្លេចតែប៉ុណ្ណឹងហើយសុំដល់តែប៉ុណ្ណឹងហើយបងប្អូនហ្នឹងហើយដើម្បីឲ្យជួយធ្វើវីដេអូផ្ទុះងគ្នាបាទជីវិតអ្នកដឹកជូននេះតែប៉ុណ្ណឹងគាត់បងប្អូនណាអើយទៅវិញឥឡូវធ្វើវីដេអូចប់នេះទៅវិញបងប្អូនហើយចាំជួបគ្នាវីដេអូក្រោយៗបន្តបន្តទៀតបងប្អូនអើយនេះឲ្យបងប្អូនមើលទេសភាពប្រជុំទៅណាឃើញស្អាតពេកបងជុកឆ្លៀតធ្វើតោះ bye bye អ្នកនរគ្នា។